Bởi dốt theo video lỡ, xong chụp like. Hãy bấm ấn toán ban subscribe. Bằng phổ ai chụp subscribe để mày chụp ban video thamay thamay. Chụm riêng xua bụng mày bằng phổ ấn tạc ạ. Khá nông thay này. Khá nhóm chạy nâu xùm nua rộng bó channel chú mua này số nín. Mình đang thả an chú mua quát trâu rư gò khó ấy dàng nà tế bàn tay gọt xua tha. Chỉ tha mà nụ cụ rụp sọt tà miên phiếp khăn nâng phiếp sau rộng bó khôn chiến này. Ta dương xùm qua lừa ở vấy. Đà là ai đang thả viết chỉ phiếp khăn nâng phiếp sau rộng bó dương. Chẳng đôi đời quát bàn để dây hai thả dương. Vì sọt tà miên nụ phiếp khăn nâng phiếp sau rộng bó khôn dương. Riêng khu vấn. Hay là phép khăn phép sau ấy nâng cư vì miên phép khó khăn nha. Tớ tam mà nụ tớ tam ca chô chất tớ tam thì xài ếp xem. Hay đầm bay xong qua lưu bán. Chỉ rương nghe xe rùa. Rư có phép nghe xe rùa mới đầm bay dương xong qua lưu. Dương cờ lệch mơ tớ đo ca đại dương sắc xa riêng sốt. Nâu thân ạ. À nụ bật chia lại nâu thân ạ bật chia lại ấy. Dương xong kết mơ khơi anh thả. Một vị chia tiếng ọc nâu khăn nông xa là riêng. Vị chia lấy cư dương mình mên chạy tiếng ọc. Cụm một vị chia ấy thì. Bạn này thầy dương bạc cài kháng đi khá. Bạc cài kháng nụ khá. Hay một vị chia khá có dương ọt bạc cài đại. Dương bàn bản tụ sau đi đưa gọi bê khá. Chia nợ rô hốt đo bàn bản tụ thật lẹ. Mà xô một phía tiết phòng. Nhưng chẳng dương ai dân kê mơ bàn để khuôn ánh. Cứ nẹ khá cứ gọi bạc cài cần đặt. Bạc cài rụp. Bà cài kì mì, kháng tất cả vị chia, kháng vị chia xa bật chẳng cứ gọt bà cài. Bàn tay đó bê sân cúng, đôi chiếc hùm bà vọt ấy cứ gọt on vinh. Chẳng, à năng hai chiếc hiệp kháng nâng, chiếc hiệp xoay bà gọt. Chiếc hiệp kháng nâng, chiếc hiệp xoay bà gọt đã gọt cua tay cài đầm râu khuôn gọt. Hai mà nụ dưỡng kà nà để dưỡng đăng, dưỡng scroll, nâu hiệp kháng nâng hiệp xoay bà dưỡng cho bà lót. Tớp kì hào thà chìa mở nụ đá squat luôn anh chú bạc đài. Bà dương ọt squat phép khăn nâng phép sau rồi bọc luôn dương tế. Cứ bà này thì dương mình toán squat luôn anh chú bạc nụ tì. Hay à phép khăn phép sau ní bà dương mơ tớ cứ nghe xe rùa. Dương kà ta ô về mình ấy tì. Nghe xe rùa dương kà ta à nâng dương nghe xe rùa đăng. Rồi hốt đo thân à dương phải chạp ở rộm. Dương kà ta rương nâng vì dương nghe bê. Đó thật nạ, phê chạp ở rộm đặc luôn ai miên trầm nội khăn ấy khá, miên trầm nội sao ấy khá. Hay bà đào xua nở nàng có cái đăng đài. Thà, ồ, phiếp khăn nóng sẽ kế. Cái chai rùi đôi tới khả nền. Phiếp khăn bà nhóm chạy. Mà nữ miên phiếp khăn chạy, mà nữ miên phiếp sao anh chạy. Anh cái hai tài trầm nội sao ấy, cái hào tài trầm nội khăn. Vẫn tại đó là bêl quát kết thờ về dì rương nghe bếch rồi hốt đó thật nạ. Quát ở bàn vì thơ ở rừng nắng vì nâu tái miên ở khu nông khuôn bọc quạt. Tam đại khuyên thlop an sửa phâu. Máu cư cái này nó mà dương miên con sửa phâu mùi. Miên ở con sửa phâu mùi nắng đã chọp tam khuôn rồi hốt. Cứ kì ao dương cọt mùi chùm hiếng cứ phiếp khăn bao dương. Hay mùi chùm hiếng tiết cứ kì ao dương cọt chùm nách sau. Phiếp khoác hạt bao dương. Cọt cho tụi khu nông đang tăng ọ. Chùm nách ấy cứ kì ao cọt dương. Cắt cho tôi không nóng đá, phép kháng dương bụi cây kháng ấy. Kéo dương cắt cho tôi không nóng, phép sáu dương khoác hạt kháng ấy. Xong bây tại cả cọc dư có kéo dương cắt cho không nóng đá. Rương dương mình bụi cây này dư khoác ca tùm nhẹ tùm nâng. Ê rì dạ bọt dạng mấy cô. Kéo cắt cho tôi tưởng ốc, ôi tay chi chùm nói khoác hạt bỏ dương. Hồi chùm nói kháng cứ kéo dương cắt cho đài. Đã mấy miên phép nghe xưa bộ thà nó bê để dương cắt cho không nóng đá. Hãy dừng ai mơ bán, dừng ai rụng lực luôn ai bán. Hãy chụm nội này để dừng chóng cài prai nâu chụm nội khoác khát bao dưng cứ dừng cài prai tử. Chụm nội khoác khát bao dưng nó bê để dừng bao cả đa năng mớ, bao sự phâu năng mớ. Dừng mơ hơi, dừng cực hạ. Ồ chụm nội khoác khát mới đi, ta dừng cài prai, prai để dạp bêl bằng màn. Mùi khai, rưu cổ bì khai, đồng bây bẩm bắt nơi chụm nội xoay năng mùi. Đồng bây bẩm bắt chụm nội xoay năng mùi. Nếu có nông ế để dạp bọt bao dưng cứ dương đã chọp tam khuôn trên này bố thả bê khá dương nó khơi trong nội xoay bó khuôn dương nó bê là dương còn bông thuê ca nghĩa của miền còn bông thuê đầm náu của miền còn bông tay này dưới cho cha chỉ mươi nè đã thấy bê khá dương nó khơi trong nội xoay bó dương đài hay bê dương miên con sụp hâu chọp tam khuôn nó bê để dương bằng chọp ca nghĩa rồi dù đó hói
យើងសរសេរចំណុចខ្សោយរបស់យើងភ្លាមដាក់ចូលទៅក្នុងកូនសៀវភៅបើសិនណាជាយើងអត់បានសរសេរទេវាអាចភ្លេចនៅថ្ងៃមុខទៅហើយយើងនៅតែប្រព្រឹត្តអាចចំណុចខ្សោយក្នុងដដែលយើងអត់បានកែប្រែដូចជាយើងរៀននៅវិទ្យាល័យគ្រូតែងតែណែនាំថាបើមុខវិជ្ជាណាយើងពូកែយើងខំប្រឹងឲ្យកាន់តែពូកែទៅប៉ុន្តែបើមុខវិជ្ជាណាដែលយើងខ្វះខាតដែលជាចំណុចខ្សោយរបស់យើងគ្រូឲ្យប្រើពេលវេលាឲ្យច្រើនលើមុខវិជ្ជាហ្នឹងគឺឲ្យប្រើពេលវេលាឲ្យច្រើនជាងគេដើម្បីបង្វឹកដើម្បីហាត់រៀននៅមុខវិជ្ជានោះឲ្យកាន់តែខ្ពស់បានពិន្ទុស្មើទៅជាមួយនឹងមុខវិជ្ជាផ្សេងផ្សេងមុខវិជ្ជាផ្សេងផ្សេងបើទោះបីជាយើងពូកែបានពីបីមុខយើងពូកែខ្លាំងប៉ិតមែនប៉ុន្តែនៅវិទ្យាល័យបើយើងមានមុខវិជ្ជាជាច្រើនទៀតដែលយើងអត់ចេះដែលយើងធ្វើមិនកើតពិន្ទុធ្លាក់អញ្ចឹងនៅពេលដែលយើងប្រឡងថ្នាក់ជាតិយើងប្រឡងឌីសផ្លូមយើងប្រឡងបាក់ឌុបអីទៅវាធ្វើឲ្យយើងបាននិទ្ទេសល្អឬក៏អាចឈានទៅដល់ការធ្លាក់ក្នុងការប្រឡងហ្នឹងក៏មានដែរដោយសារតែយើងមានមុខវិជ្ជាដែលគេហៅថាជាចំណុចខ្សោយច្រើនពេកយ៉ាងណាមិញនៅក្នុងជីវិតរបស់យើងប្រចាំថ្ងៃក៏ដូចគ្នារាប់តាំងអំពីអរិយាបថការនិយាយស្ដីការប្រព្រឹត្តដេកដើរឈរអង្គុយជាដើមទៅក៏វាមានចំណុចល្អនិងចំណុចខ្សោយរបស់យើងដែរវាមានចំណុចល្អនិងចំណុចខ្សោយរបស់យើងដែរសំខាន់ទីមួយទៀតគឺអត្តចរិតរបស់យើងអត្តចរិតរបស់យើងមនុស្សណាក៏មានចំណុចខ្វះខាតក៏មានចំណុចខុសឆ្គងដែរប៉ុន្តែយើងខ្លួនឯងមើលអត់សូវដឹងទេដោយសារតែយើងនៅជាមួយវាយូរពេកវាបង្កើតទៅជាភាពស៊ាំយើងស៊ាំជាមួយវាអត្តចរិតដែលយើងមិនល្អយើងស៊ាំជាមួយវាយើងអាចរកអ្នកដទៃឲ្យមកជួយមើលយើងពិនិត្យមើលយើងពេលខ្លះយើងមិនចាំបាច់រកគេផងគេមកប្រាប់យើងគេដែលស្រឡាញ់រាប់អានយើងគេប្រាប់យើងថាយើងខ្វះខាតកន្លែងនេះប្រព្រឹត្តអញ្ចេះវាមិនល្អអញ្ចេះវាមិនកើតអាហ្នឹងគេអ្នកស្រឡាញ់យើងបើគេអ្នកអត់ស្រឡាញ់យើងគឺគេយករឿងយើងទៅនិយាយដើមខាងខាងក្រោយខ្នងខាងក្រោយខ្នងហើយបើយើងខ្លួនឯងគឺយើងមើលចំណុចខ្វះខាតរបស់យើងផ្នែកខាងអត្តចរិតចិត្តគំនិតអត់សូវឃើញទេដោយសារតែយើងតាំងពីកើតមករហូតដល់ប៉ុណ្ណឹងគឺយើងនៅជាមួយវារហូតវាធ្វើឲ្យយើងមាននូវភាពស៊ាំធ្វើឲ្យយើងមាននូវភាពស៊ាំជាមួយវាដូចជាសត្វខ្លះវានៅជាមួយនឹងដើមឈើពណ៌សម្បល់វាវាប្រែទៅតាមឈើដើមឈើនឹងដែរវាស៊ាំទៅជាមួយគ្នាដើម្បីបន្លំខ្លួនជាមួយនឹងដើមឈើនោះដូចជាសត្វពស់ខៀវអីពេលខ្លះវានៅលើដើមឈើយើងមើលវាអត់ឃើញទេសត្វដង្កូវខ្លះវាមានពណ៌ដូចជាសម្បកឈើដែលវាកំពុងតែតោងនៅអញ្ចឹងសត្វដង្កូវខ្លះវាមានពណ៌ដូចជាស្លឹកឈើដែលវាកំពុងតែស៊ីអញ្ចឹងឯងយើងមើលវាមិនងាយឃើញទេយ៉ាងណាវិញខ្លួនឯងដែលយើងនៅជាមួយនឹងអាការខ្វះខាតរាល់ថ្ងៃជួនកាលយើងស៊ាំតែយើងអត់បានចាប់អារម្មណ៍ហ្នឹងផ្នែកខាងអតចរិតផ្នែកខាងកិរិយាការប្រព្រឹត្តអីជាដើមទៅចំណុចខ្វះខាតគេហៅថាជាចំណុចខ្សោយដែលយើងគួរតែកែប្រែដែលយើងគួរតែកែប្រែទាំងចំណេះជំនាញចំណេះជំនាញក៏ដូចគ្នាយើងដឹងថាខ្លួនឯងមានភាពខ្លាំងខាងអីដូចជាអ្នកខ្លះយើងមើលការ live វីដេអូ live អីហ្នឹងគឺគេមានខាងអ្នកបច្ចេកទេសគេជួយកាន់ខាងកុំព្យូទ័រគេជួយមានអាកម្មវិធី live គេជំនាញខាងបច្ចេកទេសហ្នឹងដើម្បីឲ្យម្នាក់ទៀតក្នុងការនិយាយដើម្បី live វីដេអូហ្នឹងអញ្ចឹងអ្នកដែលគេនិយាយហ្នឹងគឺគេប្រកែកណាខាងនិយាយប៉ុន្តែបើឲ្យគាត់មកកាន់ខាងបច្ចេកទេសកាន់ខាងកុំព្យូទ័រដើម្បីឲ្យ live ទៅមានអសរត់កាន់អាប្រូក្រាមហ្នឹងគឺគាត់អត់ចេះទេអញ្ចឹងយើងអាចសង្កេតឃើញគាត់ថាអូម្នាក់នេះគឺគាត់មានភាពខ្លាំងរបស់គាត់ខាងនិយាយគាត់ពូកែមួយទៀតអ្នកដែលពូកែខាងកាន់កម្មវិធីកាន់ខាងប្រូក្រាមហ្នឹងបើឲ្យគាត់ទៅនិយាយបែរជាគាត់និយាយអត់កើតវិញគាត់មិនពូកែវិញអញ្ចឹងយើងដឹងថាមនុស្សពីរនេះវាអាចមានចំណុចខ្លាំងនិងចំណុចខ្សោយរបស់គាត់អញ្ចឹងបើជាមួយនឹងការប្រើមនុស្សគឺយើងអាចប្រើទៅតាមភាពខ្លាំងរបស់គាត់ដែរយើងរើសឲ្យត្រូវតាមជំនាញរបស់គាត់ដើម្បីយកមកប្រើប្រាស់បានទៅជា teamwork មួយបានទៅជា teamwork មួយព្រោះការងារអីដែលផលិតផលចេញមកមួយគឺមិនមែនត្រូវការតែជំនាញមួយមុខទេគឺវាមានច្រើនមុខវាមានច្រើនប្រភេទក្រុមហ៊ុនមួយក៏វាមានជំនាញផ្សេងផ្សេងដែរអញ្ចឹងយើងត្រូវប្រើមនុស្សឲ្យទៅតាមជំនាញចំពោះខ្លួនឯងដែលយើងចង់ធ្វើការងារអីបើយើងដឹងខ្លួនឯងច្បាស់ថាខ្ញុំពូកែខាងនេះហើយខ្សោយខាងនេះវាមិនសូវកើតទេអាចចំណុចខាងណាអញ្ចឹងបើយើងចង់
រកស៊ីឬក៏យើងចង់រស់នៅប្រកបមុខរបរអីជាមួយនឹងជំនាញក៏យើងត្រូវតែស្គាល់ខ្លួនឯងឲ្យច្បាស់ថាយើងវាមានភាពខ្លាំងខាងអីហើយយើងយកអាភាពខ្លាំងហ្នឹងយកទៅប្រកបអាជីវកម្មបូកផ្សំទៅជាមួយនឹងចំណង់ចំណូលចិត្តបូកផ្សំទៅជាមួយនឹង passion របស់យើងនៅពីខាងក្នុងហ្នឹងវាធ្វើឲ្យយើងជោគជ័យទៅបានដែរតាមរយៈការដែលយើងដឹងនូវភាពខ្លាំងរបស់យើងហើយចំណុចខ្សោយក៏វានៅតែខ្សោយអញ្ចឹងដែលយើងមិនអាចដើម្បីថាយកអាចចំណុចខ្សោយនោះយកមកធ្វើជាអាជីវកម្មរបស់យើងបានទេប៉ុន្តែយើងនៅតែកែប្រែនៅចំណុចខ្សោយមួយនោះមនុស្សអញ្ចឹងបានថាយើងមិនអាចឲ្យមនុស្សគ្រប់គ្នាទៅរៀនខាងវិស្វករទាំងអស់ខាងពេទ្យទាំងអស់អីទេគឺវាមានចំណង់ចំណូលចិត្តផ្សេងគ្នាហើយនឹងភាពខ្លាំងរបស់គាត់ផ្សេងគ្នាចាប់ពីវិទ្យាល័យទៅអ្នកខ្លះដឹងតែខ្លួនឯងមានភាពខ្លាំងខាងគណិតវិទ្យាគាត់អាចចូលរៀនផ្នែកតកតងទៅជាមួយនឹងគណិតវិទ្យាឬក៏រើសយកជំនាញគណិតវិទ្យានឹងតែម្ដងអ្នកខ្លះគាត់គណិតមិនសូវចេះគឺគាត់ចេះខាងភាសាអង់គ្លេសអញ្ចឹងគាត់រើសយកអក្សរសាស្ត្រអង់គ្លេសអ្នកខ្លះរើសយកអក្សរសាស្ត្រខ្មែរអ្នកខ្លះយកជំនាញខាងសង្គមពង្រឹងនៅធនធានមនុស្សបណ្ដុះបណ្ដាលនៅធនធានមនុស្សអ្នកខ្លះទៀតគាត់យកខាងពេទ្យខាងជីវសាស្ត្រអីជាដើមទៅអញ្ចឹងដោយសារតែគាត់ដឹងនូវភាពខ្លាំងរបស់គាត់អញ្ចឹងឯងអញ្ចឹងយើងសរុបមកវិញគឺភាពខ្លាំងយើងអាចនិយាយបានថាវាជាគុណសម្បត្តិនៅក្នុងខ្លួនរបស់យើងហើយភាពខ្សោយវាជាគុណវិបត្តិនៅក្នុងខ្លួនរបស់យើងអញ្ចឹងភាពខ្លាំងគឺជាសេចក្តីល្អដែលមាននៅក្នុងខ្លួនរបស់យើងហើយអាចចំណេះចំណាញខ្លះវាចេះចំណាញដែរប៉ុន្តែយើងក៏មិនអាចថាវាជាភាពខ្លាំងអីយើងមិនអាចលើកសរសើរលើកដំកើងថាវាជាគុណសម្បត្តិបានទេឧទាហរណ៍អ្នកខ្លះគាត់ចំណាញដែរប៉ុន្តែចំណាញខាងខូចដូចជាលបងចោលគាត់ខូចសោបើថាគាត់ឲ្យគាត់មកចាក់វិញគាត់យកតែលួសឆ្កឹះឈៀលបន្តិចដឹងតែពីសោហ្នឹងរបូតសោហ្នឹងរួចដែលគាត់អាចចូលទៅក្នុងផ្ទះបានអញ្ចឹងអាហ្នឹងវាជាចំណាញរបស់គាត់មួយដែរប៉ុន្តែការដែលចំណាញហ្នឹងគឺវាខុសផ្លូវចំណាញហ្នឹងគឺជាចំណាញខុសអញ្ចឹងវាមិនមែនជាគុណសម្បត្តិរបស់គាត់ទេអញ្ចឹងក៏យើងមិនអាចលើកដំកើងថាអ្វីទាំងអស់នោះហើយគឺជាគុណសម្បត្តិបានដែរប៉ុន្តែវាជាភាពខ្លាំងរបស់គាត់ដែរបើសិនណាជាមានអ្នកគ្រប់គ្រងយកគាត់ទៅប្រើធ្វើជាបង្កើតកម្មវិធីអីមួយផ្សេងយកគាត់ទៅបង្កើតជាភាពច្នៃប្រឌិតអីមួយគឺអាចបង្កើតទៅជាសមិទ្ធផលមួយដ៏ល្អដែរតាមរយៈភាពខ្លាំងរបស់គាត់អញ្ចឹងវាជាការសំខាន់ណាស់ដែលយើងស្គាល់នូវភាពខ្លាំងនិងភាពខ្សោយរបស់ខ្លួនឯងអញ្ចឹងប៉ណ្ណឹងចោះបើបកស្រាយទៅមិនសមរម្យសូមអភ័យទោសអំពីពុកម៉ែបងប្អូនទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលា